ជីវប្រវត្តិរបស់ព្រះសាកតតេដែលជាអេតតកៈផ្នែកខាងឆ្លៀវវៃក្នុងដែនជោធាតព្រះសាកតតេលោកជាអ្នកសាងវិរកម្មដើម្បីព្រះពុទ្ធសាសនារហូតបានទទួលការលើកតម្កើងឲ្យជាអ្នកឆ្លៀវវៃក្នុងដែនជោកសិនសមាបត្តិកំពូលជាព្រះអរហន្តទាំងឡាយតាមដែលព្រះមុនីទ្រង់ត្រាស់សរសើរដល់លោកដោយមាននៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាអេតតកេភិក្ខវេមេមេតាវេកានាងភិក្ខុនាងដែលចូលធិតុកុសលានាងយតិទាំងសាកេតោមនីលភិក្ខុទាំងឡាយសាកេតៈជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងជាអ្នកឆ្លៀវវៃក្នុងដែនជោធាតជីវប្រវត្តិរបស់សាកេតតេមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរបលរដ្ឋបុរណីដោយមានសេចក្តីថាព្រះសាកេតតេមកកើតនៅក្នុងត្រកូលព្រាហ្មណ៍នៅក្នុងនគរហង្សាវតីមាតាបិតាដាក់ឈ្មោះឲ្យលោកថាជាសាកេតតចំណែកឈ្មោះរបស់មាតាបិតាលោកវិញមិនឃើញមានសម្ដែងថាមានឈ្មោះអ្វីទេកាលសាកតៈមាណពចម្រើនវ័យធំហើយបានទៅស្ដាប់ធម៌ទេសនាក្នុងសំណាក់ព្រះមេត្តបុណ្យហើយក៏កើតសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទើបសម្រេចចិត្តបួសពេលដែលលោកបួសរួចហើយមានការតាំងចិត្តបំពេញសមណកិច្ចរហូតបានសម្រេចសមាបត្តិ8ដែលជាលោកកយៈថែមទាំងជាអ្នកមានភាពស្ទាត់ជំនាញរហ័សរហួនក្នុងសមាបត្តិ8នោះថ្ងៃមួយព្រះមានព្រះភិយស្ដេចយាងទៅដល់កន្លែងមួយក្បែរនៅក្រុងកោសំពីដែលមានព្រះសាកេតតេទៅជាមួយផងដែរគ្រានោះមនុស្សជាច្រើនអ្នកបាននាំគ្នាទៅតាមកំពង់ចម្លងអំពែហើយបានទាស់គ្នាជាមួយអ្នកចម្លងនោះការឈ្លោះប្រកែកគ្នារវាងអ្នកធ្វើដំណើរជាមួយនឹងអ្នកចម្លងយ៉ាងខ្លាំងក្លារហូតដល់ពួកអ្នកទាំងអស់នោះនាំគ្នាវាយអ្នកចម្លងនោះទាស់តែអស់ជីវិតប៉ុន្តែមុនពេលអ្នកចម្លងចិត្តស្លាប់នោះក៏បានតាំងសេចក្តីប្រាថ្នាទុកដោយចិត្តក្រោធចងអាឃាតចំពោះអ្នកទាំងអស់នោះហើយស្លាប់ទៅតាមជាស្ដេចនាគដែលមានអានុភាពច្រើននៅនឹងកំពង់ចម្លងនោះឯងពេលចិត្តនឹងស្លាប់ប្រសិនបើបុគ្គលមានចិត្តជាប់ជំពាក់ជាមួយនឹងអវ័យនឹងធ្វើឲ្យបុគ្គលនោះទៅកើតក្នុងភពឬស្ថាននោះឧបមាដូចមនុស្សដែលធ្វើបុណ្យផ្សេងផ្សេងការបើគេនឹករលឹកនៅសេចក្តីល្អនោះជារឿយៗទើបធ្វើឲ្យគេទៅកើតក្នុងសុគតិភពដោយអំណាចបុណ្យកុសលដែលគេធ្វើឲ្យនឹងឯងចំណែកបុគ្គលធ្វើអាក្រក់វិញមិនធ្លាប់ធ្វើសេចក្តីល្អតតែសោះការនឹកគិតដល់រឿងអាក្រក់របស់គេនោះក៏ធ្វើឲ្យចិត្តក្តៅក្រហាយចំពោះអំពើអាក្រក់របស់គេកាលបើសេចក្តីស្លាប់មកដល់ហើយធ្វើឲ្យបុគ្គលនោះទៅកើតក្នុងទុគតិមានរូបប្រែទេរឆាននិងអសុរកាយឬត្រឡប់មកកើតជាមនុស្សវិញជាអ្នកមានរាងកាយពិការពិការក្ររហេមរហាមថែមទាំងជាអ្នកមានជំងឺដំកាត់ច្រើនទៀតផងនិងជាមនុស្សអនាថាមិនមានទីពឹងទៀតផងចំណែកស្ដេចនាគនោះនៅតែមានចិត្តគិតចងអាឃាតចំពោះអ្នកទាំងនោះជានិច្ចបានបណ្ដាលឲ្យមានភ្លៀងខុសរដូវកាលដូចជារដូវភ្លៀងធ្វើមិនឲ្យមានភ្លៀងដំណាំរបស់កសិករទាំងឡាយក៏ដល់នឹងការវិនិច្ឆ័យខូចខាតអស់មិនអាចដកលូតលាស់បានឡើយមនុស្សទាំងអស់ក្នុងដែនកាលបើជួបប្រសពនៅភ័យ
ដែលមិនមានភ្លៀងថែមទាំងរាំងភូតហួតហាយដូចនេះហើយទើបនាំគ្នាធ្វើពលិកម្មបួងសួងរាល់រាល់ឆ្នាំដើម្បីឲ្យមានភ្លៀងធ្លាក់ត្រូវការក៏បាននាំគ្នាសំសាឡាមួយខ្នងឲ្យស្ដេចនេះនោះតាទូនមានស្ដេចនេះជាដើមបញ្ញត្តិការហាមផឹកសុរាមេរ័យរបស់ព្រះសាកិតតេដោយមានរឿងប្រកាសក្នុងគម្ពីរមហាវគ្គព្រះវិន័យបេដកនៃសុរាបាណវគ្គសិក្ខាបទទី1និងនៅក្នុងអត្ថកថាដែលអធិប្បាយសេចក្តីនៃសុរាបាណជាដកក្នុងគម្ពីរខុទ្ទកនិកាយជាដកដូចមានសេចក្តីថាសម័យនោះព្រះពុទ្ធដ៏មានជោគការទ្រង់ពុទ្ធដំណើរទៅកាន់ចរិតក្នុងចេតិយជនបទហើយយាងចូលទៅតាមស្រុកភតវតិកាពួកអ្នកវិលគោពួកអ្នកបតុសានសត្វសម្រាប់ចិញ្ចឹមជាអាហារពួកអ្នកស្រែពួកអ្នកដើរផ្លូវបានឃើញព្រះទូតសពលយាងមកអំពីចម្ងាយលោកឃើញហើយក៏នាំគ្នាក្រាបទូលព្រះសម្ពុទ្ធដូចនេះថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះដ៏មានព្រះភិក្ខុក៏យាងទៅកាន់កំពង់ឈ្មោះអង្គៈឡើយបបិទ្ធព្រះវិចិត្រនាមដ៏ចម្រើននេះមានរិទ្ធិជាសត្វអសេរពឹសមានពឹសដ៏ឃ្លៀវខ្លាអាស្រ័យនៅក្នុងអាស្រមរបស់ចក្រដែលទៀបកំពង់ឈ្មោះអង្គៈកុំឲ្យនេះនោះបៀតបៀនព្រះសក្យមុនីឡើយកាលបើពួកជនទាំងនោះក្រាបទូលយ៉ាងនេះហើយព្រះមេជោក៏ត្រង់នៅស្ងៀមពួកអ្នកវាគោអ្នកវាបសុសត្វអ្នកត្រែអ្នកដើរផ្លូវបានក្រាបទូលសេចក្តីនោះចំពោះព្រះជាអ្នកស្រីជាគម្រប់ពីរដងផងពេបីដងផងថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គកុំជាងទៅកាន់កំពង់ឈ្មោះអង្គៈនោះឡើយព្រោះមាននាគមានរិទ្ធិច្រើនជាសត្វអសេរពឹសមានពឹសដ៏ឃ្លៀវខ្លាអាស្រ័យនៅក្នុងអាស្រមរបស់ចក្រដែលទៀតកំពង់អង្គៈកុំឲ្យនាគនោះមានបៀនព្រះមហាវីរៈបានឡើយព្រះលោកនាថក៏ទ្រង់លើស្ងៀមជាគម្រប់បីដងលំដាប់នោះព្រះសយ៉ាងភូទ្រង់ពុទ្ធដំណើរទៅកាន់ចរិតដោយលំដាប់ក៏បានយាងទៅដល់ស្រុកភតវតិកាមានដំណឹងល្បីទៅថាព្រះលោកនាយកគង់នៅក្នុងស្រុកភតវតិកានោះគ្រានោះឯងព្រះសាកតៈដ៏មានអាយុបានចូលទៅកាន់អាស្រមរបស់ចក្រដែលទៀបកំពុងអង្គៈលោកចូលទៅដល់ហើយក៏ដើរចូលទៅក្នុងរោងភ្លើងត្រាបំរាត់ស្មៅហើយក៏អង្គុយពេញភ្នែនតាំងកាយដល់ត្រង់តម្កល់សតិចិត្តចង់ឯនេះនោះបានឃើញព្រះសាកតៈដ៏មានអាយុចូលមកហើយលោកឃើញហើយក៏កើតទុកទោមនស្សបង្ហើយផ្សែងពឹសចំពោះសាកតៈទេចំណែកខាងព្រះសាកតៈដ៏មានអាយុក៏បង្ហើយផ្សែងតបទៅវិញគ្រានោះនាគលោកខឹងអត់ទ្រាំនៅសេចក្តីលោភលើនោះមិនបានក៏បណ្ដាលឲ្យកើតភ្លើងឡើងហើយព្រះសាកតៈក៏បានចូលដៃចូលធាតហើយបណ្ដាលភ្លើងតបទៅវិញលំដាប់នោះព្រះសាកតៈក៏បានគ្របសង្កត់ដៃចេះរបស់នាគនោះដោយដៃចេះរបស់លោកស្ដេចនាគទើបគិតថាភិក្ខុរូបនេះមានដៃចេះច្រើនជាអ្នកប្រសើរដោយពិតហើយក៏ព្រមចាញ់បានចូលទៅរកព្រះថេរៈទើបពោលថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំម្ចាស់សូមគោរពលោកម្ចាស់ជាសារណៈជាទីពឹងជាទីរលឹកគ្រានោះព្រះសាកតៈមានថេរៈវិចារណែនាំស្ដេចនាគដោយប្រកាសផ្សេងផ្សេងហើយទើបពោលថាអ្នកកុំយកយើងជាសារណៈអី
អ្នកចូលយកព្រះសម្មាសម្ពុទ្ធជាទីពឹងទីរលឹកវិញចុះក្នុងទីបំផុតស្ដេចនាគព្រមទទួលថាល្អហើយនឹងបានពោលវាចាសូមដល់ព្រះពុទ្ធជាទីពឹងទីរលឹកស្មារតីជីវិតការគោរពព្រះរតនត្រ័យជាទីពឹងសម្ដៅដល់មានត្រៃសរណគមប្រចាំចិត្តរបស់ស្ដេចនាគនោះនឹងមានសញ្ញាលក្ខណៈប្រចាំនៅក្នុងចំណែកផ្សេងផ្សេងរបស់រាងកាយដែលជានិមិត្តផ្លែកអំពីមនុស្សជាច្រើនព្រះត្រៃសរណគមដែលស្ដេចនាគគោរពនោះមានព្រះសពញ្ញុតញ្ញាណដ៏ប្រសើរជាសេរសាមានអារម្មណ៍ដ៏ប្រសើរគឺព្រះនិព្វានជាសក់មានចតុត្តឈានដ៏ប្រសើរជាថ្ងាសមានសមបត្តិដ៏ប្រសើរជារោមបុណ្ណាឡោមមាននិលកសិនបេតកសិនដ៏ប្រសើរជាចិញ្ចាមទេគូមានទិពចក្ខុបញ្ញាចក្ខុសមន្តចក្ខុដ៏ប្រសើរជាចក្ខុទាំងពីរខាងមានទិពសោដ៏ប្រសើរជាត្រជាឆ្វេងស្ដាំមានកោតភូញានដ៏ប្រសើរជាច្រមុះមានមគ្គញានផលញានវិមុតញានដ៏ប្រសើរជាកំពូលទាំងពីរខាងមានលោកយញានលោកុត្តរញានដ៏ប្រសើរជាបបូរមាត់មានពោធិបក្ខយញ្ញាណដ៏ប្រសើរ37ប្រការជាក្មេងដ៏ស្អាតមានមគ្គញ្ញាណ4ដ៏ប្រសើរជាចង្គមទាំង4មានបច្ចញ្ញាណទាំង4ដ៏ប្រសើរជាអណ្ដាតមានញាណដែលមិនមានវត្ថុណាជំទាស់ជាចង្ការមានញាណជាគ្រឿងសម្រាប់វិមោកយ៉ាងខ្ពស់ជាដើមកមានត្រៃលក្ខដ៏ប្រសើរជាបំពង់កមានវេសារញ្ញញ្ញាណ4ដ៏ប្រសើរជាដៃទាំង2មានអនុសតិញ្ញាណ10ប្រការដ៏ប្រសើរជាទ្រូងមានអាសយានុសយញ្ញាណដ៏ប្រសើរជាដកទាំង2មានទស្សកលញ្ញាណដ៏ប្រសើរជាដងខ្លួនមានញាណដែលដឹងនៅបរិច្ចសមុបាទធម៌ដ៏ប្រសើរជាផ្ចិតមានឥន្ទ្រីយ៍5ពលៈ5ដ៏ប្រសើរជាជង្គង់មានការព្យាយាមត្រូវ4ប្រការជាជើងមានកុសលកម្មបត10ប្រការជាស្មងជើងទាំង2មានឥទ្ធិបាទ4ជាបាទជើងទាំង2មានសិលសមាធិបញ្ញាជាសម្ពុតស្លៀកមានហិរិអតបៈជាសម្ពុតដណ្ដប់មានអថាគិកមគ្គញ្ញាជាស្បែកមានតតប្រឋាន4ជាវត្តពន់ចង្កេះចាប់ពីថ្ងៃនេះតទៅខ្ញុំព្រះអង្គមិនបៀតបៀននរណានរណាទៀតឡើយខ្ញុំព្រះអង្គនឹងធ្វើឲ្យមានភ្លៀងធ្លាក់ត្រូវរដូវកាលវិញក្រោយពីស្ដេចនេះបានទទួលយកព្រះរតនត្រ័យជាទីពឹងទីរលឹកហើយមនុស្សក្នុងដែននោះក៏ប្រកបដំណាំដាំដុះបានដូចដើមវិញទាំងនេះកើតឡើងដោយអនុភាពរបស់ស្ដេចនេះនោះព្រះតាកតតេកាលបើទូនមានស្ដេចនេះបានដូច្នេះហើយក៏ត្រឡប់ទៅកាន់សំណាក់ព្រះទូសុពលដែលគង់ប្រថាប់ក្នុងស្រុកភតៈវតិកាកាលដែលព្រះមានបុណ្យគង់នៅក្នុងស្រុកភតៈវតិកាតាមសង្គួរដល់ពុទ្ធអធិស្ស្រ័យហើយក៏ទ្រង់ពុទ្ធដំណើរទៅកាន់ចារិកឯក្រុងកោសំពីពួកឧបាសកនៅក្នុងក្រុងកោសំពីបានលើកគេនិយាយថាលោកម្ចាស់កាកតៈបានច្បាំងគ្នានឹងនាងឈ្មោះអង្គៈទិដ្ឋកៈគ្រានោះព្រះមានជោគទ្រង់ពុទ្ធដំណើរទៅកាន់ចារិកដោយលំដាប់ហើយទ្រង់សំដែងទៅឯក្រុងកោសំពីនោះគ្រានោះពួកឧបាសកនៅក្នុងក្រុងកោសំពីនាំគ្នាទៅទទួលព្រះភិក្ខុវាហើយចូលទៅរកព្រះសាកតៈ
លោកចូលទៅដល់ហើយគាត់ស្វែងបង្គំព្រះតកតៈហើយក៏ឋិតនៅក្នុងទីដ៏សង្គូលពួកឧបាសកនៅក្នុងក្រុមកម្មទាំងពីរលោកស្ថិតនៅក្នុងទីដ៏សង្គូលហើយទើបនិយាយពាក្យនេះនៅព្រះតកតៈថាបបិទ្ធលោកម្ចាស់ដល់ចម្រើនវត្ថុអ្វីដែលលោកម្ចាស់បានដល់កម្រផងជាទីកត់ចិត្តផងពួកយើងខ្ញុំនឹងតាក់តែងវត្ថុអ្វីប្រគេនលោកឧបាសកទាំងនោះបានពោលពាក្យយ៉ាងនេះហើយពួកឆពកិយៈភិក្ខុបាននិយាយពាក្យនេះនឹងពួកឧបាសកនោះថាមនាលអ្នកទាំងឡាយសុរាថ្លាឈ្មោះកាបោតិកាមានពណ៌ក្រហមដូចជើងព្រៀមដែលភិក្ខុទាំងឡាយរកបានដល់កម្រផងជាទីកត់ចិត្តរបស់ពួកភិក្ខុផងពួកអ្នកឯងចូលតតែងវត្ថុនោះប្រគេនលោកចុះលំដាប់មកឯងពួកឧបាសកនៅក្នុងក្រុងកៅសុពីនាំគ្នាតតែងសុរាថ្លាឈ្មោះកាបោតិកាគ្រប់គ្រប់ផ្ទះបានឃើញព្រះតកតៈកំពុងនិមន្តបណ្ឌបាតហើយនិយាយពាក្យនេះនៅព្រះតកតៈថាបបិទ្ធលោកដ៏ចម្រើនសូមលោកម្ចាស់តកតៈនិមន្តឆានសុរាថ្លាឈ្មោះកាបោតិកាចុះគ្រានោះព្រះតកតៈដ៏មានអាយុលោកបានឆានសរាគ្រប់គ្រប់ផ្ទះហើយចេញពីនគរទៅក៏ដួលដេកទៀបទ្វារនគរគ្រានោះព្រះសម្ពុទ្ធកាលចេញចាកនគរជាមួយនឹងភិក្ខុជាច្រើនអង្គបានទតឃើញព្រះតកតៈដួលដេកនៅទៀបទ្វារនគរលោកទ្រង់ឃើញហើយក៏ត្រាស់បង្គាប់ពួកភិក្ខុថាមនាលភិក្ខុទាំងឡាយពួកអ្នកចូលគ្រាតកតៈភិក្ខុឡើងភិក្ខុទាំងនោះក៏ទទួលព្រះពុទ្ធដីការបស់ព្រះសក្យមុនីដល់ពាក្យថាបបិទ្ធព្រះអង្គដ៏ចម្រើនយ៉ាងនឹងហើយបបិទ្ធព្រះអង្គដ៏ចម្រើនយ៉ាងនឹងហើយក៏គ្រានោះព្រះសាកតៈទៅកាន់អារាមហើយផ្ដេកបែរក្បាលទៅរកព្រះវិចិត្រមារលំដាប់នោះព្រះសាកតៈប្រែត្រឡប់ដេកដាក់ជើងទៅរកព្រះចិនត្រីវិញគ្រានោះព្រះមហាវីរៈត្រាស់ហៅភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយពីដើមមកសាកតៈភិក្ខុមានសេចក្តីគោរពកោតក្រែងដល់តថាគតពិតមែនឬទេពួកភិក្ខុក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសពិតយ៉ាងនឹងហើយព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយចុះឥឡូវនេះសាកតៈភិក្ខុមានសេចក្តីគោរពកោតក្រែងដល់តថាគតឬទេពួកភិក្ខុក្រាបទូលថាសូមទ្រង់ព្រះមេត្តាប្រោសមិនគោរពទេព្រះអង្គទ្រង់ត្រាស់សួរថាតកតៈភិក្ខុបានច្បាំងនឹងអំពៈតថៈកនិពិតមែនឬទេពួកភិក្ខុក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសពិតមែនព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយចុះឥឡូវនេះតកតៈភិក្ខុដែលដួលដេកមិនដឹងខ្លួនយ៉ាងនេះអាចច្បាំងនឹងពុះទឹកបានឬទេពួកភិក្ខុក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសមិនបានទេព្រះអង្គទ្រង់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយភិក្ខុប្រាសចសញ្ញាព្រោះផឹកទឹកណាទឹកនោះភិក្ខុគួរផឹកឬពួកភិក្ខុក្រាបបង្គំទូលថាសូមទ្រង់ព្រះមេត្តាប្រោសមិនគួរផឹកទេព្រះលោកនាថទ្រង់ប្រាសថាមនាលភិក្ខុទាំងឡាយកម្មរបស់សាកតៈភិក្ខុមិនសមគួរមិនទំនងមិនត្រូវបែបមិនមែនជារបស់សាមណៈមិនគប្បីមិនគួរធ្វើមនាលភិក្ខុទាំងឡាយសាកតៈភិក្ខុមិនគួរនឹងផឹកទឹកស្រវឹងសោះមនាលភិក្ខុទាំងឡាយអំពើនេះមិននាំឲ្យជ្រះថ្លាដល់ពួកជនដែលមិនទាន់ជ្រះថ្លាឬនាំពួកជនដែលជ្រះថ្លាហើយឲ្យរឹងរឹតតែជ្រះថ្លាឡើងក៏ទេដែរ
មនាលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីសំដែងឡើងនៅសិក្ខាបទនេះយ៉ាងនេះថាភិក្ខុណាផឹកសុរានិងមេរ័យត្រូវអាបត្តិបាចិត្តយៈរដ្ឋាជាពុទ្ធបញ្ញត្តិគឺការហាមតាំងពីថ្ងៃនោះជាដើមមកភិក្ខុទាំងឡាយណាធ្វើដូចជាព្រះសកតៈមិនបានឡើយចំណែកព្រះសកតៈផឹកសុរាហើយមានអាការៈស្រវឹងដូច្នោះរាប់យកថាមុនព្រះពុទ្ធជាម្ចាស់ទ្រង់បញ្ញត្តិសិក្ខាបទនេះដែលនៅមិនទាន់ចាត់ថាខុសក្នុងសិក្ខាបទដែលទ្រង់បញ្ញត្តិនេះនឹងបានទទួលការលើកលែងទោសព្រោះជាដើមបញ្ញត្តិជាខាងក្រោយមកភិក្ខុទាំងឡាយបានប្រជុំសន្ទនាគ្នាក្នុងសាលាធម្មសភាដល់ទោសនៃការផឹកសុរាថាការផឹកសុរាមានទោសច្រើនមើលតួយ៉ាងដូចជាសាកតៈជាអ្នកមានបញ្ញានិងឫទ្ធិការផឹកសុរាជួទៅហើយក៏ដល់នៅការវិនិច្ឆ័យតិមិនអាចគ្រប់គ្រងខ្លួនបានសូម្បីព្រះសុគតសាស្តាមានគុណក៏មិនអាចដឹកបានតាមបើព្រះសាស្តាទ្រង់សម្ដាប់ពាក្យសន្ទនារបស់ភិក្ខុទាំងឡាយដោយទឹកបិសោតហើយទើបស្ដេចយាងទៅកាន់សាលាធម្មសភាទើបត្រាស់ថាមនាលភិក្ខុទាំងឡាយបព្វជិតដែលផឹកសុរាហើយវិនិច្ឆ័យតិដូច្នេះមិនមែនមានតែក្នុងបច្ចុប្បន្ននេះប៉ុណ្ណោះទេសូម្បីក្នុងកាលមុនក៏ធ្លាប់មានរឿងមកហើយដែរកាលត្រាស់ដូច្នេះហើយទើបទ្រង់ត្រាស់សម្ដែងរឿងអតីតនិទានមានក្នុងអត្ថកថាដែលអធិប្បាយសេចក្តីនៃសុរាបណ្ណជាដកក្នុងគម្ពីរខុទ្ទកនិកាយជាដកដូចមានសេចក្តីថាកាលកន្លងមកហើយព្រះបាទព្រហ្មទត្តគ្រប់គ្រងរាជសម្បត្តិនៅក្នុងក្រុងពារាណសីមានកុលបុត្រម្នាក់ជាបុត្ររបស់ព្រាហ្មណ៍ជាអ្នកកើតនៅក្នុងត្រកូលខ្ពង់ខ្ពស់កាលធំឡើងបានចេញបួសជាឥសីហើយបានសម្រេចអភិញ្ញាសមាបត្តិនៅក្នុងព្រៃហេពៀនថែមទាំងមានកូនសិស្ស500នាក់ជាបរិវារថ្ងៃមួយកូនសិស្សទាំង500នាក់នោះបាននាំគ្នាលាអាចារ្យដើម្បីទៅចាំវស្សានៅក្នុងក្រុងពារាណសីគ្រានោះព្រះបាទពារាណសីទ្រង់និមន្តឲ្យទៅចាំវស្សានៅក្នុងព្រះរាជឧទានហើយទ្រង់អរតនីឲ្យទៅឆានក្នុងព្រះរាជវាំងជាប្រចាំលោកតមកដល់ថ្ងៃអ្នកខត្តរិទ្ធព្រះបាទពារាណសីត្រាស់ឲ្យចាត់ចែងសុរាយ៉ាងល្អថ្វាយដល់អេសីទាំងនោះចំណែកអេសីទាំងនោះក៏នាំគ្នាផឹកសុរាទាល់តែស្រវឹងហើយត្រឡប់ទៅកាន់កន្លែងព្រះរាជឧទានវិញដើម្បីសម្រាកតាមបើអេសីទាំងនោះបានត្រឡប់មកដល់ទីសម្រាកហើយរិទ្ធរបស់សុរាសម្ដែងតែជាអេសីខ្លះក្រោកឡើងរាំខ្លះច្រៀងខ្លះកំពុងតែដុតដាមានអាការៈដូចមនុស្សស្រវឹងស្រាធ្វើបានគ្រប់យ៉ាងមិនមានការអៀនខ្មាស់ឡើយកាលអេសីទាំងនោះស្វាងស្រាហើយត្រឡប់មានតតិឡើងវិញក៏កើតការខូចចិត្តថែមទាំងប្រាប់ដល់គ្នាទៅគ្នាថាពួកយើងទាំងអស់គ្នាចាប់ពីថ្ងៃនេះតទៅឈប់ផឹកសុរាទៀតការដែលពួកយើងទៅជួបអាចារ្យវិញត្រូវទទួលសារភាពទោសរបស់ខ្លួនពេលតែអេសីទាំងនោះទៅជួបហើយទើបនាំគ្នាពោលឡើងថាបបពិតលោកអាចារ្យពួកខ្ញុំទាំងឡាយធ្លាប់តែនៅក្នុងព្រៃតើបើបានផឹកសុរាហើយម្នាក់ៗនាំគ្នារត់ច្រៀងដោយគ្មានការអៀនខ្មាស់ឡើយការផឹកសុរាទាល់តែស្រវឹងវិនិច្ឆ័យតិហើយត្រឡប់ឃើញល្អថាជាអាក្រក់និងឃើញអាក្រក់ថាជាល្អមិនប្រព្រឹត្តប្រតិបត្តិដូចនៅក្នុងសំណាក់របស់អាចារ្យឡើយចំណែកអេសីជាអាចារ្យបានស្ដាប់ពាក្យសារភាពកំហុសនៃសិស្សទាំងឡាយហើយទើបពោលព្រៀងប្រដៅថាអ្នកធ្វើនៅអំពើនេះមិនសមគួរដល់ពួកយើង
ជាអេសេនៅក្នុងព្រៃឡាយអេសេទាំងនោះបានជឿស្ដាប់ពាក្យព្រះប្រដៅរបស់លោកអាចារ្យក៏នាំគ្នាតាំងចិត្តប្រតិបត្តិតាមរបៀបនៃអេសេរហូតដល់អស់ជីវិតក៏បានទៅកើតក្នុងព្រំលោកកាលព្រះបរមគ្រូត្រាស់ទរាបញ្ញជាដកចំទៅទ្រង់ប្រជុំជាដកថាអេសេទាំង500អ្នកនោះត្រឡប់មកកើតជាបរិវាររបស់តថាគតក្នុងកាលឥឡូវនេះចំណែកអេសេជាអាចារ្យគឺតថាគតនេះឯងជាដកនេះបង្ហាញឲ្យឃើញទោសរបស់សុរាថាសុរាមេរ័យនេះឲ្យទោសមនុស្សដែលផឹកដោយមនុស្សភេទជាថ្នាក់បណ្ណឡើងលោកព្រឹកឡើងព្រះសាស្តាតតេដឹងខ្លួនមានស្មារតីបានស្ដាប់នៅហេតុការណ៍ដែលលោកធ្វើរួចហើយបានកើតជាការសង្វេគទើបចូលទៅសុំខមាទោសចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏អភ័យទោសឲ្យការដឹងខ្លួនថាខុសហើយសូមទោសចេញដល់មិត្តប្រាភិប្រឹងរូបទើបបណ្ឌិតពលសរសើរបុគ្គលប្រភេទនេះដោយមានពាក្យបុរាណថាខុសហើយព្រមទទួលកំហុសជាបណ្ឌិតដែលពិតក្រោយពីព្រះសាកតថេរបានដឹងកំហុសហើយទើបកែខ្លួនសាជាថ្មីដោយតាមចិត្តជាជាមចម្រើនវិបស្សនាកម្មដ្ឋានមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តតមកព្រះបរមគ្រូទ្រង់តែងតាំងព្រះសាកតៈទុកក្នុងតំណែងដ៏ប្រសើរជាងភិក្ខុសាវកទាំងឡាយផ្នែកខាងជាអ្នកឈ្លាសវៃក្នុងដៃជោធាតមានធាតុភ្លើងជាអារម្មណ៍ធ្វើឲ្យការធាតុភ្លើងឡើងបានព្រះសាកតៈទេធ្លាប់ទទួលនិតិជាឧបថាព្រះមានវិភាកមុនព្រះអនន្តទេចូលមកទទួលនិតិជាប់លាប់តែបានជាពុទ្ធុបថានៅត្រឹមតែមួយខណៈមួយពេលនោះកាលមិនទាន់មានព្រះសាវកណាមួយទទួលនិតិពុទ្ធុបថាជាប្រចាំកាលមានព្រះអនន្តទេចូលមកទទួលនិតិជាប្រចាំហើយលោកក៏ឈប់ទៅដោយមានរឿងនៅក្នុងគម្ពីរមហាវគ្គព្រះវិន័យ3:10ត្រង់ចាំមកខន្ធកៈដោយមានសេចក្តីថាព្រះសាកតថេរធ្លាប់បានបដិបត្តិបម្រើព្រះមានប្រភិយក្នុងការដែលព្រះអង្គប្រថាប់នៅក្នុងកិច្ចគោជាក្រុងរាជក្រឹត្យគ្រានោះឯងមានពួកអ្នកស្រុកទាំង80,000បាននាំគ្នាទៅកាន់ក្នុងកិច្ចគោនោះដើម្បីចូលគាល់ព្រះមានប្រភិយតាមព្រះបាទពុទ្ធិសាក្នុងសម័យនោះព្រះសាកតៈបានទទួលនិតិជាអ្នកបម្រើព្រះមានប្រភិយពេលនេះនោះពួកអ្នកស្រុកទាំង80,000នោះបានចូលទៅរកព្រះសាកតៈលោកចូលទៅដល់ហើយក៏បាននិយាយពាក្យនេះនឹងព្រះសាកតៈថាបបិទ្ធលោកដ៏ចម្រើនឥឡូវពួកអ្នកស្រុកទាំង80,000នេះបានចូលមកក្នុងទីនេះដើម្បីឃើញព្រះសម្ពុទ្ធបបិទ្ធលោកដ៏ចម្រើនយើងខ្ញុំគួរបានឃើញព្រះភិក្ខវីទើបជាការប្រពៃព្រះសាកតៈភិក្ខុតបទៅវិញថាណែអ្នកដ៏មានអាយុទាំងឡាយបើដូច្នោះអ្នករាល់គ្នាឈប់បងអង្គចាំអាត្មានៅទីនេះមួយស្របក់ចុះចាំអាត្មាក្រាបទូលព្រះវិចិត្រមាសិនគ្រានោះឯងកាលបើពួកអ្នកត្រុកទាំង80,000នោះកំពុងតែសម្លឹងមើលក្នុងទីចំពោះមុខព្រះសាកតៈក៏ជ្រែកចុះចំផែនថ្មហើយទៅផុសក្នុងទីចំពោះព្រះភ័ក្រព្រះមហាវីរៈរួចបានពោលពាក្យនេះនៅព្រះលោកនេថាបបិទ្ធព្រះអង្គដ៏ចម្រើនឥឡូវមានពួកអ្នកស្រុកទាំង80,000នេះបានចូលមកក្នុងទីនេះដើម្បីឃើញព្រះសញ្ញាភូបបិទ្ធព្រះអង្គដ៏ចម្រើនព្រះដ៏មានព្រះភ័ក្ររមែងជ្រាបនៅការគួរជាប្រចាំក្នុងកាលឥឡូវនេះព្រះលោកនេជួតបថាណែសាកតៈបើដូច្នោះអ្នកចូលទៅរៀបចំក្រាបអាសនៈត្រង់មុខនៃវិហារចុះព្រះសាកតៈដ៏មានអាយុ
បានទទួលព្រះពុទ្ធដីកាព្រះមិត្តបុត្រថាព្រះករណាព្រះអង្គហើយក៏នាំយកតាំងជ្រែកចុះក្នុងទីចំពោះព្រះភ័ក្រព្រះមិត្តជោគតាអ្នកត្រុកទាំង8មើលនោះកំពុងសម្លឹងមើលក្នុងទីចំពោះមុខក៏ប្រាប់តែទៅផុសត្រង់ថ្មហើយប្រាប់អាសនៈត្រង់លុបនៃវិហារវេលានោះព្រះភ័ក្រកវីទ្រង់ជៀងចេញពីវិហារទៅគង់លើអាសនៈដែលព្រះសាកតតេបានក្រាបត្រង់មុខនៃវិហារលោកដាក់នោះឯងពួកអ្នកត្រុកទាំង8មើលនោះបានចូលទៅគាល់ព្រះសុគតលោកចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះសាស្តារួចអង្គុយនៅក្នុងទីដ៏ត្រង់គួរត្រៀននោះពួកអ្នកត្រុកទាំង8មើលនោះក៏អបអររាក់ទាក់នឹងព្រះសាកតទៅវិញមិនបានអបអររាក់ទាក់នឹងព្រះបរមគ្រូឡើយវេលានោះឯងព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបនៅបរិវិតកៈក្នុងចិត្តរបស់ពួកអ្នកត្រុកទាំងនោះដោយព្រះទ័យនោះហើយទើបទ្រង់ត្រាស់ហៅព្រះសាកតៈមកថានេសាកតៈបើដូច្នោះអ្នកចូលសម្ដែងអធិបាទេហាដែលជាធម៌របស់មនុស្សជាន់ខ្ពស់ឲ្យក្រៃលែងឡើងទៅទៀតព្រះសាកតៈបានទទួលស្ដាប់ព្រះពុទ្ធដីកាព្រះមានព្រះភិក្ខថាព្រះករណាព្រះអង្គហើយក៏ហន់ទៅលើវិហារចក្រមគឺដើរខ្លះឈរខ្លះគង់ខ្លះសឹងខ្លះបណ្ដាលអាកាសផ្សែងខ្លះបណ្ដាលអាកាសភ្លើងខ្លះបាក់ខ្លួនទៅខ្លះក្នុងប្រទេសទំនេគឺអាកាសក្នុងអាកាសពេលនោះព្រះសាកតៈលោកបានសម្ដែងអធិបាទេហាជាធម៌របស់មនុស្សជាន់ខ្ពស់មានប្រការច្រើនយ៉ាងនៅលើប្រទេសទំនេគឺអាកាសរីហើយក៏មកក្រាបទេរតាទីព្រះបាទទីនៃព្រះទូសពលហើយក៏ក្រាបបង្គំទូលពាក្យនេះនៅព្រះសម្ពុទ្ធាមកពិតព្រះអង្គដ៏ចម្រើនព្រះសក្យមុនីជាគ្រូរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកមកពិតព្រះអង្គដ៏ចម្រើនព្រះវិចិត្រមាជាគ្រូរបស់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គជាសាវកគណៈនោះអ្នកស្រុកទាំង8មើលនោះក៏ពោលថាណែគ្នាយើងដ៏ចម្រើនអស្ចារ្យពេកណាស់ណែគ្នាយើងដ៏ចម្រើនហើយដែលមិនធ្លាប់កើតឡើងហើយតើអំបាលសាវកមានរិទ្ធិដ៏ខ្លាំងក្លាមានអានុភាពច្រើនម្ល៉េះទៅហើយចំណងបើគ្រូគង់មានរិទ្ធិនុភាពក្រៃលែងជាងនេះពិតប្រាកដហើយបែរមកអបអរតៈនឹងព្រះចិនត្រៃវិញលែងអបអរតៈនឹងព្រះសកតៈដូច្នោះទៀតឡើយវេលានោះព្រះមុនីទ្រង់ជ្រាបនៅបរិវិតកៈក្នុងចិត្តរបស់អ្នកត្រុកទាំងនោះដោយប្រទេហើយទើបទ្រង់សម្ដែងអនុពពីកថាឯអនុពពីកថានោះតើដូចម្ដេចខ្លះគឺព្រះអង្គទ្រង់សម្ដែងទានកថាសិលកថាសក្កិកថាសម្ដែងអំពីទោសរបស់កាមដែលជារបស់លាមកតាមងនិងអានិសង្សក្នុងកិរិយាចេញបួសព្រះលោកនាទ្រង់បានជ្រាបថាពួកជនទាំងនោះមានចិត្តស្រួលមានចិត្តទន់មានចិត្តប្រាសចាកនិវរណៈមានចិត្តអន្តរឡើងមានចិត្តជ្រះថ្លាក្នុងវិរៈណាស់ហើយបត្រងសម្ដែងនៅធម្មទេសនាដែលប្រពុតទាំងឡាយតែងលើកឡើងសម្ដែងដោយព្រះអង្គឯងគឺសម្ដែងអំពីកងទុកហេតុដែលនាំឲ្យកើតទុកសេចក្តីរំលត់នៅកងទុកនៅផ្លូវដែលដល់នៅសេចក្តីរំលត់កងទុកក្នុងវិលានោះសម្ពុទ្ធស្អាតប្រកចៈវត្ថុមានពណ៌ខ្មៅគួរទទួលយកគ្រឿងជ្រលក់ដ៏ល្អយ៉ាងណាមិញធម្មចក្ខុគឺតោតាបតិញ្ញាឥតមានទូលីឥតមានមន្តើក៏កើតឡើងដល់ពួកអ្នកត្រុកទាំង8មនុស្សនៅនឹងអាសនៈនោះថាធម្មជាតិអណានិតមួយមានការកើតឡើងជាធម្មតាធម្មជាតិទាំងអស់នោះក៏មានការរលត់ទៅវិញជាធម្មតាយ៉ាងនោះឯង
ពួកជនទាំងនោះក៏បានដល់នៅអរិយសច្ចៈធម៌ហើយបានដល់នៅអរិយសច្ចៈធម៌ហើយបានដឹងច្បាស់នៅអរិយសច្ចៈធម៌ហើយបានចុះចិត្តទុកក្នុងអរិយសច្ចៈធម៌ហើយឆ្លងផុតសេចក្តីសង្ស័យប្រាស់ចេញពីសេចក្តីងឿងឆ្ងល់ដល់នៅសេចក្តីព្រឿខ្លាមិនបានជឿបុគ្គលដទៃក្នុងសាសនានៃព្រះសច្ចៈភូក៏បានត្រាប់បង្គំទូពាក្យនេះនៅព្រះលោកនេថាបបិទ្ធប្រអងដ៏ចម្រើនច្បាស់ណាស់ហើយដោយបុគ្គលផ្ងារឡើងនៅភាជនៈដែលគេផ្កាប់ចុះឬបើកឡើងនៅវត្ថុដែលកំបាំងឬប្រាប់ផ្លូវដល់អ្នកវង្វេងផ្លូវឬត្រូលបំភ្លឺប្រតិប្រេងក្នុងទីងងឹតដោយគិតថាពួកជនដែលមានចក្ខុនឹងបានឃើញនៅរូបទាំងឡាយយ៉ាងណាមិញធម៌ដែលព្រះសាស្តាបានសម្ដែងដោយអនេកបរិយាយក៏ដូចឆ្នោឯងបបិទ្ធព្រះអង្គដ៏ចម្រើនយើងខ្ញុំទាំងឡាយនេះសូមដល់នៅព្រះមានជោគផងព្រះធម៌ផងព្រះសង្ឃផងថាជាទីរលឹកសូមព្រះភគវាចាំទុកនៅជាខ្ញុំថាជាឧបាសកបានដល់នៅព្រះរតនត្រ័យជាទីរលឹកស្មើដល់ជីវិតចាប់ផ្ដើមពីថ្ងៃនេះតទៅចំណែកជីវប្រវត្តិអតីតជាតិរបស់ព្រះសាកតតេមានសម្ដែងប្រកាសក្នុងគម្ពីរខុទ្ទកនិកាយអបទានដោយលោកបានឧទានដោយខ្លួនឯងផ្ទាល់អំពីការកសាងបុណ្យបារមីផ្សេងៗរហូតឲ្យបានជាបច្ច័យធ្វើឲ្យលោកបានសម្រេចជាព្រះអរហន្តដោយមានសេចក្តីថាព្រះនោះខ្ញុំកើតជាព្រាហ្មណ៍ឈ្មោះតោពិតៈមានពួកសិស្សហែហោមដើរទៅកាន់អារាមសម័យនោះព្រះភគវាជាបរោះឧត្តមមានពួកវិខចោមរោមស្ដេចចេញអំពីទ្វារអារាមហើយស្ថិតនៅខ្ញុំបានឃើញព្រះសគតអង្គនោះព្រះអង្គមានឥន្ទ្រីទូនមានហើយមានសាវកដែលមានឥន្ទ្រីទូនមានហើយដែរជាបរិវារខ្ញុំក៏ញ៉ាំចិត្តរបស់ខ្លួនឲ្យជ្រះថ្លាហើយពោលសរសើរព្រះសស្ដាថាពួកយើងទាំងអស់ណាមួយពួកយើងទាំងនោះរមែងដុះលូតលាស់លើផែនដីយ៉ាងណាមិញសត្វទាំងឡាយជាអ្នកមានប្រាជ្ញាតែចម្រើនលូតលាស់ឡើងក្នុងសាសនារបស់ព្រះបរមគ្រូក៏យ៉ាងនោះព្រះអង្គជាអ្នកដឹកនាំពួកជាសពយុស្វែងរកនៅគុណធម៌ត្រង់ស្រោចស្រង់លើពួកជនជាច្រើនអំពីផ្លូវខុសហើយប្រាប់ផ្លូវត្រូវព្រះអង្គមានឥន្ទ្រីទូនមានហើយទាំងមានសាវកដែលមានឥន្ទ្រីទូនមានហើយចំរុំព្រះអង្គមានឈានមានពួកអ្នកត្រេកអរក្នុងឈានអ្នកមានជាយាមនិងអ្នកមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានអ្នកមានចិត្តស្ងប់រងំអ្នកមិនញាប់ញ័រដោយលោកធម៌ចោមរោមព្រះអង្គប្រដាប់ហើយដោយពួកបរិស័ទទ្រង់ល្អដោយបុណ្យនិងញាណរស្មីរបស់ព្រះអង្គផ្សាយចេញដោយព្រះអាទិត្យដែលទើបនឹងរះឡើងព្រះមហេសីជាសាស្តាព្រះនាមបតមុត្តរៈទ្រង់ស្ថិតតែក្នុងភិក្ខុសង្ឃឃើញខ្ញុំមានចិត្តជ្រះថ្លាហើយត្រាស់នៅគាថាទាំងឡាយនេះថាព្រាហ្មណាញាតិក្តីរីករាយឱកាសឡើងហើយពលសាសាតថាគតព្រាហ្មណ៍នោះនឹងរីករាយក្នុងទេវលោកអស់តែនៃកាត់ទាំងឡាយព្រាហ្មណ៍នោះលុះជាយត់ចាក់ថាដុសិតមកត្រូវកុសលមូលដាស់តឿននឹងបួសក្នុងសាសនារបស់ព្រះនេត្រធិព្រះនាមគតដំព្រាហ្មណ៍នោះបុគ្គលក្នុងសាសនាហើយនឹងបាននៅសេចក្តីត្រេកអររីករាយមាននាមថាសាកតៈនឹងបានជាសាវករបស់ព្រះសាស្តានោះខ្ញុំលោកបុរយហើយក៏វាចាក់បាបកម្មដកាយលះបង់នៅវិជ័យទុច្ចរិត
ជំរះសម្អាតនៅអាជីវៈបរិសុទ្ធិសិលខ្ញុំកាលនៅយ៉ាងនេះជាអ្នកឈ្លាសវៃក្នុងដៃជោធានកំណត់ដឹងនៅអសវៈទាំងពួងជាអ្នកមិនមាននៅអសវៈបរិសម្ពតិ4វិមោក8និងអគញា6នេះខ្ញុំបានធ្វើឲ្យច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំក៏បានប្រតិបត្តិហើយសរុបអំពើល្អក្នុងអតីតជាតិរបស់លោកមានការបំពេញបុណ្យកុសលក្នុងសំណាក់ព្រះវត្តមុទ្រៈហើយថែមទាំងមានសេចក្តីជ្រះថ្លាបានពោលទៅតាមគុណព្រះវត្តមុទ្រៈនោះធ្វើឲ្យលោកបានជួបប្រទះនៅសេចក្តីសុខតាំងពីជាតិនោះមករហូតអស់មួយតែកាត់ទើបជាចុងក្រោយនេះបានមកកើតជាព្រះសាកិតតេចំណាយការរំលត់ខណ្ឌបរិនិព្វានរបស់លោកវិញមិនបានឃើញមានសម្ដែងប្រកាសទុកក្នុងគម្ពីរណាថាលោកបរិនិព្វាននៅក្នុងទីណាទេឃើញមានត្រឹមតែពោលថាការព្រះសាកិតតេត្រូវទ្រង់អាយុសង្ខារមកដល់ការដ៏សំគួរហើយលោកក៏បានរំលត់ខណ្ឌបរិនិព្វានទៅជីវៈប្រវត្តិរបស់ព្រះសាកិតតេចប់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ទាំងអស់បាននៅសេចក្ដីសុខរួចផុតចាកទុក្ខទាំងឡាយទាំងពួងសូមអនុមោទនា